បក្រុមអ្នកតស៊ូមតិនៅឯនាយសមុទ្រលើកឡើងថាលោកហ៊ុនសែនតំណងជាប្រើក្រុមយុទ្ធសាស្ត្ររបស់ខ្លួនបោះនុយឲ្យក្រុមអតីតមេដឹកនាំគណៈប្រជាឆាំងលោកសំរងស៊ីដែលកំពុងរងចាំស្ដារជីវិតនយោបាយឡើងវិញដើម្បីយកមកធ្វើជាជំទល់ឲ្យបកកណ្ដាលណាច់ក្នុងពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងហុំព័ទ្ធទៅដោយវិបត្តិគ្រប់បែបយ៉ាងនិងទណ្ឌកម្មពីប្រទេសលោកសេរី ប្រធានប្រតិបត្តិនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យហៅកាត់ថា SMD លោកទួយវិបុលបានសរសេរនៅលើគណនី លោកទួយវិបុលបញ្ជាក់ទៀតថាដើម្បីដោះស្រាយវិបត្តិគ្រប់បែបយ៉ាងនិងដើម្បីឯករាជ្យរបស់តុលារបស់កម្ពុជាពិតប្រាកដលោកហ៊ុនសែនត្រូវតែងាកមកពង្រឹងសាមគ្គីភាពផ្ទៃក្នុងជាតិលើកកម្ពស់នីតិរដ្ឋនិងអធិបតេយ្យភាពរបស់ខ្លួនដោយការរឹតចំណងការទូតដោយស្មើមុខជាមួយនឹងប្រទេសជិតខាងក្នុងនាមជាប្រទេសឯករាជ្យនិងមហាអំណាចគុំនេះនិងមហាអំណាចលោកសេរីបន្ថែមទៀត បន្ថែមពីនេះក៏ត្រូវតែដោះលែងអ្នកទោសម្នាក់សកាឲ្យមានសេរីភាពឡើងវិញទាំងអស់គ្នាផងដែរបាទប្រធានប្រតិបត្តិនៃចលនានិស្សិតរូបនេះលើកឡើងទៀតថាចំពោះអតីតមេដឹកនាំប្រឆាំងលោកសំរងស៊ីត្រូវតែទម្លាក់ចោលនៅនយោបាយទុច្ចរិតរបស់ខ្លួនហើយងាកមកពង្រឹងការគ្រប់គ្រងគណៈបកសង្គ្រោះជាតិដោយឈលលើគោលការណ៍ប្រជាធិបតេយ្យជាក់ស្ដែងជាមួយនឹងដៃគូនយោបាយរបស់ខ្លួនឡើងវិញ ហើយមន្ត្រីបន្តរំលោភបំពានលើគោលការណ៍គណៈបកនិងបង្កើតក្រុមជេរប្រមាទដោយដែលខ្លួនធ្លាប់បានធ្វើកន្លងមកទៀតនោះទេការលើកឡើងរបស់លោកទូវិបុលគឺនៅបន្ទាប់ពីមន្ត្រីជាន់ខ្ពស់បកប្រឆាំងភាគីលោកសំរងស៊ីបានទម្លាយថាពួកគេនឹងស្វាគមន៍ជានិច្ចក្នុងជំនួបក្រៅផ្លូវការណាមួយបើមានភ្លើងខៀវពីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជា ជំនួយបញ្ហានេះក្រុមអ្នកសង្កេតការណ៍លើកឡើងថាក្រុមលោកហ៊ុនសែនចូលចិត្តប្រើតែល្បិចដដែលៗតែប៉ុណ្ណោះគឺទិញទឹកចិត្តក្រុមប្រឆាំងចាប់ខ្លួននិងបើកផ្លូវឲ្យចូលក្នុងសាយវានយោបាយដើម្បីជួយសម្រេចផែនការក្តោបក្តាប់អំណាចរបស់គាត់បាទប៉ុន្តែដោយសារតែក្រុមប្រឆាំងកន្លងមកគ្មានសមត្ថភាពដឹកនាំក្រុមរបស់ខ្លួនដើម្បីតទល់នឹងអបាយកលដដែលៗនោះទើបពួកគេចេះតែចាញ់និងបែកបាក់គ្នាដដែលៗ ប្រភពដដែលនេះក៏បានអះអាងទៀតថាដើម្បីឈ្នះគណៈបកកណ្ដាលអំណាចមានតែវិធីតែមួយគត់គឺភាគីលោកកឹមសុខានិងលោកសំរងស៊ីត្រូវតែសហការគ្នាជាធ្លុងមួយខណៈដែលពលរដ្ឋខ្មែរជាងកន្លះនគរក៏ចង់ឃើញបែបនេះដែរប៉ុន្តែបើលោកសំរងស៊ីនៅតែបន្តចូលរួមលបែងនយោបាយរបស់លោកហ៊ុនសែនដោយពេលមុនទៀតគឺលោកហ៊ុនសែននៅតែបន្តកាន់អំណាចហើយកាន់តែខ្លាំងក្លានិងរឹងមាំជាងពេលមុនទៀត កាលពីឆ្នាំ2006បាទសមាជិករដ្ឋសភាមកពីខាងគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែននិងសមាជិកសភាពីខាងគណៈបកសំរងស៊ីដែលដឹកនាំដោយលោកសំរងស៊ីបានសហការគ្នាកែប្រែរដ្ឋធម្មនុញ្ញពី 2003មកជា 56 6មួយបានបើកផ្លូវនយោបាយដ៏ធំធេងនិងជួយទម្លាយភាពទាល់ច្រករបស់គណៈបកកណ្ដាលអំណាចយ៉ាងមានប្រសិទ្ធភាពខណៈដែលបកកណ្ដាលអំណាចនៅពេលនោះកំពុងតែជាប់គាំងនយោបាយបង្ការរដ្ឋាភិបាលដោយឯកបកមិនចេញដោយសារតែច្បាប់ពី 2003ជារូបមន្តមានចែងក្នុងរដ្ឋធម្មនុញ្ញកាលពីឆ្នាំ 1993